ល់ Fresmin ផ្នែកនេះធ្វើឲ្យអ្នកស្រីទឹកនឹងបាត់បង់ចិត្តរ៉ែសូមញ៉ាំ Sponsor Sponsor មិនខោចការស្រីទឹកបំពេញចិត្តរ៉ែតែបាត់បង់យ៉ាងឆាប់រហ័សលេអាយខ្ញុំ